ទីបំផុតអ៊ំស្រីទូចសងបានអះអាងថាជាម្ដាយក្មេករបស់លោកបឺសម្ដ្រាច់នរមនុស្សមួយភូមិមកធ្លាប់ជាសាក់ស្័យបញ្ជាក់ថាលោកបឺសម្ដ្រាច់គឺពុតជាកូនប្រសាររបស់គាត់មែនយើងនឹងចាំបានថាកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2023កន្លងទៅតាមរយៈប័ណ្ណសម្ភាររបស់លោកសេងនារ៉ាជាមួយនឹងម្ដាយបង្កើតអ៊ំស្រីទូចសង ដែលកានូអំស្រ័យអអាងថាគាត់គឺជាមダイក្មេករបស់លោកបើសម្ដេចដែលរឿងនេះធ្វើឲ្យមហាជຸນជាច្រើនបានស្ដីបន្ទោសទៅដល់លោកនៅពេលដែលលោកបានទៅសម្ភាសជាមួយនឹងអំស្រ័យនោះដែលមហាជຸນបានលើកឡើងថាលោកសេងតារាទៅសម្ភាសមនុស្សមិនចំកូដៅនិយាយវល់វល់ស្ដាប់មិនបានហើយថាលោកចេះតែដើរសម្ភាសប៉ានាប៉ានៃជាដើមហើយក្រៅពីលោកបានទម្លាយវីដេអូនេះឲ្យដឹង នៅថ្ងៃបន្ទាប់មកលោកប៊ឺសម្ដ្រាច់ក៏បានចេញមកមកបញ្ជាក់ច្បាស់ច្បាស់ថាអ៊ំស្រីទូចសងមិនមែនជាម டை ក្មេករបស់លោកទេគាត់ត្រូវជាម டை ក្មេករបស់ប្អូនពៅចដូនមួយគាត់ឈ្មោះធីមរ័ស្មីដែលត្រូវជាកូនពៅរបស់លោកយាយធីមរីបន្ទាប់ពីមានការបញ្ជាក់ពីលោកប៊ឺសម្ដ្រាច់ហើយធ្វើឲ្យមហាជនកាន់តែរីកគុណនិងខឹងសម្បាជាខ្លាំងចំពោះអ៊ំស្រីទូចសង ដែលបានអះអាងថាជាម្ដាយក្មេករបស់លោកបឺតសម្ដ្រាចថាគាត់ជាមនុស្សនិយាយច្រឡំកូនប្រសារប៉ាណាប៉ាណីទៅវិញព្រោះថាវាជារឿងកំរោណាស់ដែលម្ដាយក្មេកវងវិញភាន់ច្រឡំកូនប្រសារខ្លួនបែបនេះទៅវិញនោះដែលឡាយបន្ទាប់ពីបានដឹងថាលោកបឺតសម្ដ្រាចបដិសេធថាអ៊ំស្រីមិនមែនជាម្ដាយក្មេកនឹងថែមទាំងត្រូវរឿងការឫគុណពីមហាជຸນភូកទឹកគ្រូដៃនោះស្រាប់តែថ្មីថ្មីនេះអ៊ំស្រីទូសងក៏បានចេញមក បដោះប័ណ្ណសម្ភារជាមួយនឹងអ្នកសារព័ត៌មានម្ដងទៀតហើយលើកនេះມັນមិនមែនចេញមកតែម្នាក់ឯងទេគឺមានទាំងកូនមានទាំងអ្នកភូមិជាច្រើនយកមកធ្វើជាសាកសីនិងបញ្ជាក់ច្បាស់ច្បាស់ថាលោកប៊ឺតសម្ដ្រាច់គឺពិតជាកូនប្រសាររបស់គាត់មែននៅក្នុងប័ណ្ណសម្ភារនោះដាក់ថ្នាក់កូនស្រីរបស់គាត់ចេញមកមកអះអាងនិងហ៊ានថែមទាំងបបួលលោកប៊ឺតសម្ដ្រាច់ស្បាត់ស្បាយដាក់អាយុជីវិតទៀតផង រឿងដែលគាត់បរិសេតថាអ៊ំស្រីទូចសងមិនមែនជាមណៃថ្មីរបស់គាត់ហើយចំណែកភូមិវិញក៏បានបញ្ជាក់ដូចដូចគ្នាដែរថាតាមពិតលោកមើលសម្ដែងនេះហើយគឺជាកូនប្រសាទរបស់លោកអ៊ំទូចសងនោះមិនមែនជាការនិយាយបោកប្រាស់កុហកចង់តោងល្បីអ្វីនោះទេបាទប្រិយមិត្តទីគោរពរាប់អានបាទនេះតបតឹងតឹងរឿងរាវកាន់តវ៉ែនឆ្ងាយតិចហើយបាទដោយអ៊ំស្រីទូចសងម្ដងនេះគឺគាត់ចេញមកបញ្ជាក់សារជាថ្មីហើយថាគាត់គឺពិតជា បណ្ដៃក្មេករបស់លោកបឺតសម្ដ្រាច់ពុតប្រកាត់មែនបាទហើយខាងក្នុងនោះយើងឃើញថាមិនមែនតែរូបគាត់ទេដែលអាអាងគឺមានអ្នកភូមិផងរបងច្រាសណាក៏ចេញមកអាអាងដូចៗគ្នាដែរហើយខាងក្នុងនោះអ៊ំស្រីក៏បានបង្ហាញរូបភាពខ្លះៗនៃពិធីមង្គលការរបស់កូនស្រីគាត់ជាមួយនឹងលោកបឺតសម្ដ្រាច់បាទ ដូចនេះយើងរងរងចាំមើលតើមើលថាតើលោកមើលសម្ដេចនិងបកស្រ াই យ៉ាងម៉េចចម្ពោះមហាជុនគណៈពេលដែលគាត់បានបដិសេធថាអំស្រ័យម្នាក់នេះមិនមែនជាមダイក្មេករបស់គាត់នោះបាទចំពោះអត្ថបទព័ត៌មាននេះដែរសូមបីចាប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា